យើងអាចមើលពីខាងក្រៅក៏យើងដឹងថាយើងទទួលបាន Pro ដែរគឺនៅលើ profile email យើងគឺវាមាន highlight 3-4 ពណ៌នេះហើយនៅចិត្តហ្នឹងវាមានបញ្ជាក់ដែរថាជាប្រភេទ Pro ហើយតើតើមួយ function របស់ Pro មួយចំនួនគឺ available សម្រាប់យើងអាចប្រើបានអញ្ចឹងយើងអាចចូលមកកាន់ manage account នេះមកដើម្បីចូលទៅមើលតកតងជាមួយនឹងទំហំផ្ទុក storage ដែលយើងអាចប្រើបានគឺវាបានបង្ហាញតកតងមួយ 2T ក្បៃអញ្ចឹងវាច្រើនមែនតើវាអាចថា 2T វាស្មើនឹង 2000G អញ្ចឹងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកលឹះមួយតកតងជាមួយនឹងការបង្កើតនៅ account Google Gemini Pro ដែលយើងអាចធ្វើការ register ដោយមិនចំណាយលុយអាចនិយាយថា free អញ្ចឹងជាធម្មតាតកតងជាមួយនឹង Google Gemini គឺយើងត្រូវចំណាយលុយជាប្រចាំខែឬក៏ប្រចាំឆ្នាំដែលយើងនឹងអាចទទួលបានមុខងារ Pro អញ្ចឹងខ្ញុំមានកលឹះខ្លះតកតងជាមួយនឹងការ register យើងត្រូវមានទី1គឺយើងត្រូវមាន VPN ដើម្បីធ្វើការ connect ទៅកាន់ USA ពីរគឺយើងមានដំណ link ដែលយើងអាចធ្វើការ pass link គឺយើងចូលទៅដល់កន្លែងដែលយើងត្រូវ register អញ្ចឹងតកតងជាមួយនឹង VPN ខ្ញុំធ្វើការប្រើជាមួយនឹង Opera browser ដែលវាមាន built-in នៅ VPN Free នៅក្នុងហ្នឹងអញ្ចឹងយើងអាចចូលទៅកាន់ setting យើងចូលទៅ enable បើអ្នកទាំងអស់គ្នាទៅឡើងដំបូងគឺវាចេញបែបនេះយើងធ្វើការ text មកដើម្បី enable នៅមុខងារ VPN អញ្ចឹងយើងចុចនៅ tab ដែល show ខាងលើហ្នឹងមកគឺវាចេញទម្រង់បែបនេះមានតកតងមួយនឹងអាមេរិកខាអាស៊ីឬក៏យុរ៉ុបយើងអាច select យកអាមេរិកខាមកអូខេ status yeah status បែបនេះគឺមានន័យថា connected មួយទៀតយើងអាចចូលទៅឆែកមើលបានថាតកតងជាមួយនឹង VPN របស់យើងហ្នឹងវា connect ទៅកាន់ USA ឬក៏អត់ទាន់ connect យើងអាចចូលមក hua.net នេះមក website មួយនេះយើងអាចឆែកទីតាំង IP យើង connect ទៅបានឃើញថាយើង connect បានត្រឹមត្រូវអីវា show my IP នេះគឺ connect ទៅ USA អញ្ចឹងខ្ញុំបាន pass link នឹងចូលដោយសារ account នេះខ្ញុំបាន register ពីមុនឥឡូវខ្ញុំយក another account នេះមកដើម្បីធ្វើការបញ្ចូលនៅ email ផ្សេងមួយទៀតដែលខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាជាប្រភេទ email ដែលខ្ញុំអត់ទាន់បាន register ជាមួយនឹង Google Gemini នេះទេអូខេអញ្ចឹងមុននឹងខ្ញុំបំពេញ email ឥឡូវ password yes ខ្ញុំត្រូវបំពេញ password អូខេបន្ទាប់ពីយើងធ្វើការបំពេញដោយសារ email ខ្ញុំមានតទៅមួយនឹង verify អញ្ចឹងខ្ញុំត្រូវ verify ជាមួយនឹងទូរស័ព្ទដៃតទៅមួយកន្លែងនេះអូខេតទៅជាមួយនឹងកន្លែងនេះវាគាត់ទៅសួរយើងថាយើងត្រូវការបំពេញនៅ email សម្រាប់ recovery ឬក៏អត់អញ្ចឹងដូចជាកន្លែងនេះខ្ញុំអត់ដាក់ទេបើអ្នកទាំងអស់គ្នាមាន email ផ្សេងទៀតចង់ដាក់ email recovery ក៏ដាក់ទៅអញ្ចឹងបើយើងអត់មាន email recovery ទេយើងអាចចុច save មកវានឹងបន្តទៅមុខអូខេតាក់ទងជាមួយនឹង set home address ដូចជាមិនចាំបាច់ទេយើងអាច skip អញ្ចឹងមកដល់កន្លែងនេះវានឹងសូប្រាប់យើងតាក់ទងជាមួយនឹងថ្ងៃ enrollment របស់យើងដែលវាចាប់ផ្ដើម count ជាមួយនឹង deadline ដែលយើងអាចប្រើដល់ពេលណាអញ្ចឹងតកតងជាមួយនឹងជាធម្មតាខ្ញុំ register តកតង email មុនក៏បានមួយឆ្នាំដែរអញ្ចឹងមានន័យថាគេអាច offer ឲ្យមួយឆ្នាំសម្រាប់មុខងារ Pro ដោយសារយើង register នេះជាប្រភេទមានគេ offer ទៅលើសម្រាប់ student យើង register ជាប្រភេទ student ដែលយើងដាក់ទីតាំងទៅសហរដ្ឋអាមេរិកអញ្ចឹងយើងអាចចុច get student offer នេះមកដើម្បីយើងអាចចូលទៅមើលនៅចង់ verify ថាយើងទទួលបានមុខងារ Pro ឬក៏អត់អញ្ចឹងតាក់ទងជាមួយនឹងតម្លៃវាចូល$20ដែរ
តម្លៃដែលយើង subscribe ធម្មតាក្នុងមួយខែអញ្ចឹងមានន័យថា currently នេះយើងអាចធ្វើការ register បាន free ដោយមិនចំណាយលុយហើយយើងទទួលបានមុខងារ pro ដោយដែលគេ subscribe ដែរអញ្ចឹងយើងអាចចុច offer student នេះមកចឹងតាក់ទងជាមួយនឹងធម្មតាគឺ account email គេ free ធម្មតាតែ 15GB ទេអញ្ចឹងឥឡូវនេះយើងអាចទទួលបាន 2000G ជាប្រភេទ cloud យើងអាច store data នៅលើ cloud របស់ Google បានអូខេអញ្ចឹងតាក់ទងជាមួយនឹង step នៃការ register គឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអាចសាកល្បងបាន